ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះម៉ៅរិទ្ធីមកពីថ្នាក់ងថ្ងៃនេះខ្ញុំមកសង្ខេបមេរៀនជូនលោកគ្រូដែលមានចំណងជើងថាគោលការណ៍នៃការវិតម្លៃប្រកបដោយគុណភាពអញ្ចឹងក្នុងចំណុចនេះយើងមានវត្ថុបំណងចំនួន3ទី1បកស្រាយនិយមន័យវិធីសាស្ត្រនិងលក្ខណៈដែលធ្វើឲ្យមានប្រសិទ្ធភាពក្នុងការវិតម្លៃសិក្សាទី2កំណត់វិធីសាស្ត្រវិតម្លៃសិក្សាតាមរយៈការសិក្សាប្រកបដោយសុពលភាពនិងភាពជឿជាក់ទី3ទម្លាប់វិតម្លៃសិក្សារបស់សិស្សប្រកបដោយគុណភាពនិងប្រសិទ្ធភាពអញ្ចឹងក្នុងមេរៀននេះយើងមានចំនួន5មាតិកាទី1សេចក្តីផ្ដើមទី2និយមន័យប្រសិទ្ធភាពក្នុងការវិតម្លៃការសិក្សាទី3លក្ខណៈវិនិច្ឆ័យដែលធានាប្រសិទ្ធភាពក្នុងការវិតម្លៃការសិក្សាទី4បញ្ហាប្រឈមក្នុងការធ្វើតេស្តនិងការប្រឡងទី5ប្រសិទ្ធភាពក្នុងការធ្វើតេស្តនិងការប្រឡងជាងសេចក្តីផ្ដើមយើងសូមខ្លីៗតែម្ដងជាងការវិតម្លៃការសិក្សាត្រូវបានប្រើដើម្បីវិនិច្ឆ័យទៅលើការសិក្សានិងការអនុវត្តរបស់សិស្សម្នាក់ៗនៅក្នុងថ្នាក់ក្រោយពីបានរៀនចឹងគ្មានការវិតម្លៃណាមួយដែលត្រឹមត្រូវឬល្អឥតខ្ចោះទេបាទខ្ចោះទេតែវាបង្កប់នៅភាពលំអៀងខ្លះបាទនៅក្នុងមេរៀននោះឯងចឹងចូលបន្ទាប់អ្វីទៅជាប្រសិទ្ធភាពក្នុងការវិតម្លៃក្នុងការសិក្សាចឹងចំណុចនេះវាសំដៅទៅលើប្រសិទ្ធភាពក្នុងការវាស់វែងការវិតម្លៃនិងការជឿជាក់បាទការវាស់ស្ទង់ទៅលើចំណេះដឹងនិងជំនាញរបស់សិស្សបាទចំណែកលក្ខណៈវិនិច្ឆ័យវិញក្នុងចំណុចនេះយើងមានដល់ទៅ7ទី1លទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាទី2ការបន្ស៊ីគ្នារវាងវិធីសាស្ត្រវិតម្លៃនិងលទ្ធផលការសិក្សារំពឹងទុកក្នុង1ម៉ោងទី3សុពលភាពទី4ការជឿជាក់ទី5សុក្រិតភាពទី6ផលវិបាកវិជ្ជមានទី7ការអនុវត្តនិងប្រសិទ្ធភាពចឹងលទ្ធផលរំពឹងទុកក្នុង1ម៉ោងហ្នឹងគឺវាច្បាស់លាស់និងសមស្របបាទសមស្របមួយដើម្បីលើកទឹកចិត្តសិស្សបាទលើកទឹកចិត្តសិស្សដូចជាការជ្រើសរើសការធ្វើតេស្តការអនុវត្តអានអត្ថបទសំណួរផ្ទាល់មាត់ផ្សេងៗទៅទី2ការបន្ស៊ីបាទការបន្ស៊ីរវាងវិធីសាស្ត្រវិតម្លៃនិងលទ្ធផលការសិក្សាក្នុងចំណុចនេះវិធីសាស្ត្រវិតម្លៃគឺមានប្រភេទផ្សេងពីគ្នាបាទត្រូវបានប្រើនៅក្នុងថ្នាក់រៀនបាទចឹងដូច្នេះនៅពេលដែលអ្នកកំណត់លើលទ្ធផលរំពឹងទុកជំហានបន្តបន្ទាប់គឺបាទគឺវាផ្គូផ្គងបាទជាមួយនឹងវិធីសាស្ត្រវិតម្លៃហ្នឹងឯងបាទតមកទៀតចឹងវិធីសាស្ត្របាទវិធីសាស្ត្រការបន្ស៊ីបាទការបន្ស៊ីវិធីសាស្ត្រវិតម្លៃហ្នឹងនិងលទ្ធផលរំពឹងទុកក្នុងការសិក្សាហ្នឹងវាកំណត់ថាតើលទ្ធផលការរំពឹងទុកនោះវាសម្រេចបានដោយរបៀបណាចឹងក្នុងនេះត្រូវពិចារណាថាតើការអនុវត្តនោះចាំបាច់មានអ្វីខ្លះបាទតើសិស្សត្រូវធ្វើអ្វីខ្លះដើម្បីសម្រេចនូវគោលបំណងការសិក្សារបស់គាត់តើធ្វើដូចម្តេចដើម្បីឲ្យចេញនូវលទ្ធផលល្អបាទបន្តមកទៀតភាពជឿទុកចិត្តបាទក្នុងចំណុចនេះភាពជឿទុកចិត្តដូចម្តេចចឹងព័ត៌មានឬក៏ទិន្នន័យណាដែលយើងជឿទុកបានជាទិន្នន័យដែលមានភាពត្រឹមត្រូវឬក៏អាចចាត់ទុកបាននិងអាចអាស្រ័យឬក៏អាចប្រស័យទាក់ទងបាន
សំដៅទៅលើស្ថិរភាពឬភាពស៊ីសង្វាក់គ្នាក្នុងការធ្វើតេស្តបើសិនបើការធ្វើតេស្តនោះមានច្រើនដងហើយក្រុមសិស្សដូចគ្នាលក្ខខណ្ឌដូចគ្នាចំណែកឯសុពលភាពអញ្ចឹងសុពលភាពនេះបាទសុពលភាពនេះបើតាមលោកសាស្ត្រាចារ្យ Kelly គាត់បានលើកឡើងថាតេស្តមានសុពលភាពប្រសិនបើវាតេស្តនៅអ្វីដែលគេចង់តេស្តបាទឬក៏ឆ្លុះបញ្ចាំងអ្វីមួយដែលបានតេស្តអញ្ចឹងផ្អែកលើការពិតឬហេតុផលអាចទទួលយកបានអញ្ចឹងភាពជឿទុកចិត្តនិងសុពលភាពត្រូវបានប្រើជំនួសគ្នាទៅវិញទៅមកសម្រាប់ការស្រាវជ្រាវនិងការធ្វើតេស្តសមត្ថភាពគឺមានភាពខុសគ្នាច្បាស់ណាស់បាទសូមបន្តទៅទៀតដោយខ្លីៗយើងចូលចំណុចបន្តទៀតគឺសុក្រិតភាពជាងក្នុងចំណុចនេះសុក្រិតភាពវាមានចំណុចច្រើននៅក្នុងហ្នឹងដូចជាតម្លាភាពឱកាសដើម្បីសិក្សារៀនសូត្របាទជាវៀងផ្នត់គំនិតក្នុងការវិតម្លៃជាវៀងការលំអៀងលើកិច្ចការក្នុងការដំណើរការវិតម្លៃជួយគ្រប់គ្រងមនុស្សដែលមានតម្រូវការពិសេសបាទចឹងក្នុងចំណុចនេះទាំងអស់នេះហើយសុទ្ធតែជាសុក្រិតភាពដែលគ្រូត្រូវយកមកអនុវត្តហើយចំណុចទី6ផលវិជ្ជមានបាទផលវិបាកវិជ្ជមានបាទអញ្ចឹងក្នុងចំណុចនេះប្រសិទ្ធភាពនៃការវិតម្លៃបានជះផលវិជ្ជមានចំពោះគ្រូនិងការបង្រៀននិងរៀនរបស់សិស្សចំពោះគ្រូការវិតម្លៃទាមទារឲ្យមានការចងចាំនៅការពិតការវិតម្លៃទាមទារនៅការបង្ហាញហេតុនិងផលចំពោះសិស្សនិស្សិតធ្វើអ្វីមួយដូចជាការប្រឡងការតេស្តបាទអញ្ចឹងការវិតម្លៃរបស់គ្រូត្រូវតែមានហេតុនិងមានផលបាទតើសមត្ថភាពសិស្សទទួលបានបែបណាគាត់ប្រឡងបានបែបណាអញ្ចឹងគ្រូត្រូវតែដាក់តាមជាក់ស្ដែងក្នុងចំណុចហ្នឹងចំណែកឯផលវិបាកវិជ្ជមានជាបន្ទាប់ចំពោះសិស្សវិញបាទអញ្ចឹងសំណួរពហុជ្រើសរើសសិស្សចងចាំព័ត៌មានបានតែងសេចក្តីឬចម្លើយសរសេរផ្សេងបែបវែងបាទអញ្ចឹងសិស្សអាចកាន់តែទូលំទូលាយនិងតាក់ទងនឹងបណ្ដុំបាទក្នុងបណ្ដុំក្នុងការអនុវត្តដើម្បីបង្កើតឡើងវិញបាទហើយចំណុចបន្ទាប់ទៀតការអនុវត្តនិងប្រសិទ្ធភាពចំណុចចុងក្រោយអញ្ចឹងការអនុវត្តដើម្បីប្រសិទ្ធភាពវាមានកត្តាច្រើនបាទក៏មានកត្តាច្រើនដូចជាគ្រូស្គាល់វិធីសាស្ត្រពេលវេលាដែលសមស្របការស្មុគស្មាញការអនុវត្តពេលប្រឡងភាពងាយស្រួលក្នុងការវិតម្លៃភាពងាយស្រួលក្នុងការបកស្រាយលទ្ធផលបាទការចំណាយលើការប្រឡងចំណុចនេះសុទ្ធតែជាការអនុវត្តនិងប្រសិទ្ធភាពក្នុងការវិតម្លៃរបស់គ្រូទៅកាន់សិស្សជាងគ្រូស្គាល់វិធីសាស្ត្រតើស្គាល់វិធីសាស្ត្រអ្វីបាទក្នុងចំណុចនេះគ្រូត្រូវស្គាល់យល់ដឹងច្បាស់លាស់អំពីវិធីសាស្ត្រក្នុងការវិតម្លៃដែលគ្រូត្រូវជ្រើសរើសយកមកវិតម្លៃចំពោះសិស្សត្រូវដឹងចំណុចខ្លាំងនិងចំណុចខ្សោយរបស់សិស្សប្រើប្រាស់វិធីសាស្ត្រវិតម្លៃហើយត្រូវយល់អំពីសិស្សកាន់តែច្បាស់បាទតើមើលទៀតពេលវេលាដែលសមស្របក្នុងចំណុចនេះគ្រូត្រូវតែវិតម្លៃក្នុងពេលវេលាមួយណាដែលសមស្របចំពោះសិស្សយើងមិនអាចទៅវិតម្លៃទៅលើបញ្ហាភ្លាមដែលកើតឡើងភ្លាមចំពោះសិស្សនោះទេដែលធ្វើឲ្យមានការប្រែប្រួលទៅលើការវិតម្លៃដែលយើងមិនអាចស្រង់ទិន្នន័យបានច្បាស់លាស់ទៅហ្នឹងមានភាពស្មុគស្មាញក្នុងការអនុវត្តពេលប្រឡងអញ្ចឹងការណែនាំនីតិវិធីសម្រាប់ការវិតម្លៃត្រូវតែច្បាស់លាស់បាទមានភាពងាយស្រួលក្នុងការដាក់ពិន្ទុអញ្ចឹងកន្លែងនេះសំដៅទៅលើការគឺជារបៀបសាមញ្ញក្នុងឬលំបាកក្នុងការវិតម្លៃការផ្ដល់ពិន្ទុការឆ្លើយរបស់សិស្សភាពងាយស្រួលក្នុងការបកស្រាយលទ្ធផលអញ្ចឹងចំណុចនេះ
គឺមានភាពងាយស្រួលសម្រាប់ធ្វើការប្រឡងតេស្តបាទចំពោះសិស្សត្រង់ហ្នឹងការចំណាយអញ្ចឹងក្នុងការចំណាយនេះវាជាធម្មតាចំពោះបញ្ហាមួយនេះបាទតួសំខាន់មួយសម្រាប់ការវិតម្លៃក្នុងថ្នាក់រៀនរបស់គ្រូអញ្ចឹងចំណុចទាំង7នេះគឺជាលក្ខណៈវិនិច្ឆ័យដែលមានប្រសិទ្ធភាពក្នុងការវិតម្លៃរបស់គ្រូទៅកាន់សិស្សហើយចំណុចទី4ធំគឺបញ្ហាប្រឈមក្នុងការបញ្ហាប្រឈមនេះគូប្រឈមខ្លាំងបាទប្រឈមទាំងពេលវេលាប្រឈមទាំងនេះបរិស្ថានជុំវិញចំពោះគ្រូគឺគាត់ប្រឈមច្រើនហើយចំណុចទី5ប្រសិទ្ធភាពក្នុងការធ្វើដំណើរនៃការធ្វើតេស្តនិងការប្រឡងចំណុចនេះគ្រូអាចឆ្លងកាត់ច្រើនបាទអញ្ចឹងមុនពេលប្រឡងត្រូវតែណែនាំពីការប្រឡងដល់សិស្សបាទមុននឹងប្រឡងត្រូវប្រស៊ំគាត់សិនតើការប្រឡងនោះមានរបៀបរបបបែបណាគ្រូគួរតែធ្វើតេស្តគាត់ជាប្រចាំដើម្បីជាការបើកបង្ហាញផ្លូវសម្រាប់ការប្រឡងអញ្ចឹងកំពុងប្រឡងបាទទី1បន្ទប់ត្រូវតែស្តង់ដារបាទគ្មានសម្លេងរំខានដើម្បីបើសិនជាមានសម្លេងរំខានប្រកាសជាបាទធ្វើឲ្យសិស្សនឹងមានអារម្មណ៍មិនមូលធ្វើការប្រឡងក៏មិនបានល្អដែរប្រាប់ម៉ោងនិងនាទីតាមដំណាក់កាលឧទាហរណ៍ថាការប្រឡងរបស់សិស្សមាន30នាទីឬក៏40នាទីគ្រូត្រូវតែប្រាប់រៀងរាល់5នាទីម្ដងឬ10នាទីម្ដងដើម្បីឲ្យសិស្សនឹងត្រៀមខ្លួនបានក្នុងការបញ្ចប់នៅសំណួរឬក៏ចម្លើយរបស់គាត់គួរឲ្យអ្នកដទៃបាទរក្សាភាពស្ងប់ស្ងាត់នៅក្នុងថ្នាក់ប្រកាសណាចំណុចនេះសិស្សគ្រប់រូបពុំអាចមានសកម្មភាពអ្វីក្រៅពីការប្រឡងដោយស្ងប់ស្ងាត់ឡើយបើសិនជាសិស្សដទៃប្រឡងទៅមានសកម្មភាពមិនល្អធ្វើឲ្យអារម្មណ៍សិស្សដែលប្រឡងដូចគ្នានោះក៏មិនល្អដូចគ្នាដែរបាទអញ្ចឹងជិតដល់ម៉ោងទី1គ្រូត្រូវតែប្រាប់សិស្សបាទឲ្យគាត់សម្រួលអារម្មណ៍បាទគាត់សម្រួលអារម្មណ៍និងឆាប់បង្ហាញនូវកិច្ចការដែលគាត់បានធ្វើបាទបន្តមកទៀតក្នុងបរិយាកាសថ្នាក់រៀនគឺត្រូវតែក្លិនល្អបាទក្លិនល្អក្អូបឈ្ងុយបាទជុំវិញគាត់ហ្នឹងឯងហើយចំណុចមេរៀននេះគឺសូមបញ្ចប់តែប៉ុណ្ណេះហើយសូមអរគុណគ្រូចំពោះការស្ដាប់របស់លោកគ្រូសូមអរគុណច្រើនលោកគ្រូ